អនានារិករុបវិសុសួរប្រិមត្តទូតតំណាងជាទីក្រុមប្រឹក្សាស្វាកម្មមកកាន់ការពិធីជជែកគ្នាលើ CNC តបតាមការសន្យាការពិសបដាមុនយើងតែងតែជួបគ្នានៅរៀងរាល់ថ្ងៃអាទិត្យវេលាម៉ោង9:30នាទីដល់ម៉ោង10:30នាទីព្រឹកហើយបើសិនជាខកខានទូរស័ព្ទក៏អាចទូរស័ព្ទការផ្សាយលំវិញផងដែរនៅរៀងរាល់ថ្ងៃអង្គារវេលាម៉ោង10ដល់ម៉ោង11យប់ កម្មវិធីចែកគ្នាមើលស៊ីនសែតាំងតាំងអញ្ជើញវាគមិនគិតយុមកពីបណ្ដាក្រមបច្ចាថាមផ្សេងផ្សេងហើយយើងបាននឹងចែកគ្នាទៅលើប្រតិធនបတ်មួយដែលតកតងទៅនឹងបတ်វិសាទនៃអាការៈរកស៊ីរបស់វាគមិនគិតយុផ្ទាល់តែម្ដងថ្ងៃនេះក៏មិនខុសពីសัปดาห์មុនមុនដែរយើងបានអញ្ជើញវាគមិនគិតយុមួយរូបទៀតហើយហើយប្រតិធនបတ်ថ្ងៃនេះគឺគួរឲ្យចាប់អារម្មណ៍មែនទែនទិជនគឺនិយាយអំពីអាការៈរកស៊ីដែលជោរហ៊ុនគ្នាតើបងប្អូនឯខាសដែលចង់អារកស៊ីជោរហ៊ុនគ្នាឬក៏បងប្អូនណ ហើយមានចំណុចវិជ្ជមានអ្វីខ្លះតើយើងនឹងលើកយកបទពិសោធន៍ផ្ដាល់របស់វិក្មានកិត្តិយសមកចែករំលែកនាពេលបន្តិចទៀតនេះមុនទៅដល់វគ្គ Talk Show និងវគ្គសម្លួចម្លើយនោះយើងសូម mời <laughs> ទស្សនិកជនតទស្សនាវីដេអូឃ្លីបខ្លីមួយដែលបញ្យលរៀបរាប់ត្រួសត្រាយខ្លះខ្លះជុំវិញបរិធានបတ်ក៏ដូចជាតកតងទៅនឹងវិក្មានកិត្តិយសផ្ដាល់ដូច្នេះកុំអោយទស្សនិកជនតន្តឹងរងចាំយូរនោះយើងសូម mời ទស្សនាវីដេអូឃ្លីបខ្លីនេះទាំងអង្គនេះតែអរគុណជេង Activikam Sahakamasit rư hăut tha ka roksī choh hun khnea kư chea ka choh kaich sanaya bangkaet activikam muoy ruom khnea doy mien manuh chap pi pi neak lang tae Hai ka chreuh reuh dai ku mo roksī choh hun chmuoy khnea mon men chea rieng ngai sruos nu te Pro Prasand ba chreuh reuh dai ku pi hun khos nu damna ka activikam nang chuop panhha haoi chien da ka parajai prom teang bat bang pivelia phong dae សព្តាដានេះកម្មវិធីជ័យគ្នាមើឬ CNC បានអញ្ជើញវិក្កមន៍មួយរូបដែលមានបាពិសោធន៍និងជំនះដឹងក្នុងការដកស៊ីចោហ៊ុនគ្នាសូមទរទស្សនិកជនតាមដានកិច្ចជជែកពិភាក្សាដូចតទៅ ស្វែង comprement មកកាន់វេយាកិច្ចសំភារឬក៏វេធសូនៅក្នុងការវិទ្យាចែកគ្នាមើ CNC ทีมរៀបចំថែប្រិមត្តតែងតែទស្សនាកម្មវិធីចែកគ្នាមើល CNC បាននៅរៀងរាល់ប្រឹកថ្ងៃទឹកវេលាម៉ោង9:30នាទីដល់ម៉ោង10:30នាទីប្រឹកហើយបើសិនជាខកខានទស្សនានៅប្រឹកនេះប្រឹកថ្ងៃនេះក៏អាចទស្សនាបានការផ្សាយឡើងវិញនៅរយៈពេលថ្ងៃអង្គារវេលាម៉ោង10ដល់ម៉ោង11យប់យើងតែងតែអញ្ជើញវាគ្មិនគិតយោមកពីបណ្ដាក្រមមជ្ឈដ្ឋាននៅថ្ងៃនេះវាគ្មិនគិតយោផ្សេងមួយទៀតក៏ប៉ុន្តែអង្គួយមានវត្ថុមានវត្ថុមាននៅទីនេះសម្រាប់តែម្ដងហើយក៏មានប្រធានបទដល់គួរឲ្យចាប់អារម្មណ៍ផងដែរមុននឹងទៅ សុមអានិញាជំរាបជូនអំពីទ្របដែលកាត់ថ្លៃមិនបាននោះគឺជាសុខភាពរបស់យើងទាំងអង្គនេះបាទនេះគឺជាប្រភេទសារ៉ាក្រពទុនិជនបែបប្រើសម្រាប់មនុស្សចាស់ដូចជាសម្រាប់មនុស្សពេញវ័យបន្ទះនេះគឺមានចំនួន10គ្រាប់ហើយបន្ទះពណ៌ប្រកាយឈូកសស្អាតនេះគឺមានចំនួន4គ្រាប់ជាបានការៈក្រុងក្តៅជាក្បាលយ៉ាងមានប្រសិទ្ធភាពយើងក៏មានជាប្រភេទសារ៉ាសេរ៉ូទឹកផងដែរសម្រាប់បុតទីតាទួយទួយរបស់លោកអ្នកមានពីររសជាតិគឺ Strawberry និងរសជាតិក្រូច ជាញញីស្រួលបានចុកកូនអមែនទែនហើយរកជាបាននៅតាម pharmacy ទូទាំងប្រទេសកម្ពុជាហើយសាច់ឆ្នាំទាំងសារាទឹកនឹងសារាគ្រប់នេះគឺ Marlin Croft មកពីសហរដ្ឋអាមេរិកបាទទូតជនជាទីគោរពយើងក៏សូមអនុញ្ញាតអរគុណបន្តអ្នកបានឧបធម្មកម្មធិនៅក្នុងវគ្គដំบูรនេះដូចគ្នាដែរគឺសូមអរគុណទៅដល់ TV TV បន្តយ្ដាសាយដែលមានអកការាហេសំបោឈ្មោះកបាលគ្រុន TV បន្តះមកបាញ់តង TV ដូចដែលបានសន្យាទុកយើងនឹងជម្រាបជូនអំពីវត្តមានវាគ្មិនគិត្តយុសម្រាប់ប្រព្រឹត្តថ្ងៃនេះកម្ពុជាទូតជនទន្តឹងក្នុងចាំយូថាតើវាគ្មិនគិត្តយុថ្ងៃនេះគឺជាអ្នកណានោះយើងសូមអនុញ្ញាតណែនាំតែម្ដងជាបឋមសូមជម្រាបសួរលោកស្រីបាទចាជម្រាបសួរបងបាទជាអ្នកបងសូមអោយលោកស្រីជួយណែនាំឈ្មោះនឹងទូតនទីបច្ចុប្បន្នទៅកាន់ប្រិមត្តដែរក៏ប៉ុន្តែទូសនាកម្មវិធីចែកគ្នាមើលសៀនស្រផងបាទចាអ្នកខ្ញុំឈ្មោះស៊ូបុផាជាម្ចាស់ក្រុមហ៊ុន Color Flower តែជាកំភុនពុតកុងផ្កាបាច់នៅផ្កាកធំចា អកុននឹងសម្រាប់វត្តមានពេលវេលានរមានតម្លៃមកកានតាមគណៈទិរបស់យើងហើយយើងនិយាយថ្ងៃនេះគឺប្រធានបតគឺបត់ពិសោធន៍នៃការរោគស៊ីចូលហ៊ុននេះមិនអញ្ចឹងណាស្រីណាអាចជំរាបជូនបានទេតើ Color Flower នេះដំណើរការបានប្រមាណឆ្នាំហើយមកគិតបន្តទៅពេលនេះបាទមកទល់ពេលនេះ7 3ឆ្នាំហើយបង7 3ឆ្នាំហើយណាហៅបានទេថា Yugusam ដែរចា Yugusam ដែរបាទក៏ចង់ដឹងថាមូលហេតុអ្វីទៅទៅចាប់យកមុខចំនួនបើជាក្រុមហ៊ុនគ្រប់គងផ្កានេះតែម្ដងដោយសារតែស្ត្រីណា វ como... ិចរៈផ្កាយក៏ស័កសម្មដែរតែក៏មានអាជីវកម្មឬក៏ business មួយចំនួនដូចជា cosmetic ខអាយផ្សេងផ្សេងក៏ស័កសម្មដែរចង់ដឹកកម្រិតរបស់លោកសេបទួតហើយបានចាប់យកអាជីវកម្មផ្កាយនេះបាទចា៎សម្រាប់ខ្ញុំខ្ញុំគិតថាអាជីវកម្មមួយនេះជាអាជីវកម្មមួយដែលទូទៅគឺគេជោគជ័យហើយតម្រូវការក៏ច្រើនតែគ្រាន់ថាអាជីវកម្មមួយនេះគឺเพียงប្របានតិចប្របាកក្នុងការបើកហើយនឹង ម te, so tye, tye, uh, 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 ួយទៀតគឺអាជីវកម្មនេះទីមទាអ្នកដែលមានសមត្ថភាពសំបីតែបុគ្គលិកហើយជាពិសេសគឺយើងជាម្ចាស់ក្រុមហ៊ុនផងដែរហើយមួយខ្ញុំមានទីផ្សារខែសុកចរនដើម្បីប្រកួតប្រជែងឲ្យខ្ញុំអញ្ចឹងខ្ញុំគិតថាទីផ្សារសុកខ្មែរយើងគឺអត់តន់ធុំទលាយទេប៉ុន្តែខ្ញុំគិតថាប្រហែលជាមួយឆ្នាំពីរឆ្នាំទៀតទៀតគឺយើងទីមទាគុណភាពហើយនឹងតម្លៃហើយនឹងភាពច្នៃប្រឌិតเนาะចាភាពច្នៃប្រឌិតចរនបាទ អ៊ីចឹងល្បបមួយនេះខ្ញុំគិតថាអ្នកដែរគាត់អត់មានភាពច្នៃប្រឌិតគាត់តែធ្វើតាមទេក្រៅពីការដឹកគွာការពិការតុបតាំងឲ្យស្អាតឲ្យតើកាន់ភីយមកហើយតើតេតងជាមួយនឹងការស្តុកតុបតើបញ្ហាអ្វីខ្លះទៅតេតងជាមួយនឹងប្រភេទផ្កានេះបាទចាអឺបញ្ហាផលលំបាកជាងគេគឺរឿងស្តុកតុបហ្នឹងមកមិនថាអឺទៀមទៀឲ្យយើងយើងស្តុកច្រើនប៉ុមិនថា ក <S preach miracle> <S upside time sound> ្នុងម <AshELLE> <result ki> ួយពណ៌មិនមែនត្រូវប្រើតែຫມុំទេគឺយើងเตรียมទាត្រូវច្រើនຫມុកនៅក្នុងបាច់ផ្កាហ្នឹងមែនថាបាច់ផ្កាហ្នឹងអូខេត្រូវតែຫມុំហ្នឹងមកចេញមកស្អាតអត់ទេតិចបំផុតក៏ត្រូវតែ៣ຫມុកដែរក្នុងមួយបាច់ហ្នឹងយើងនិយាយតែផ្កាអញ្ចឹងអឺរកការស្តុករបស់យើងគឺយើងเตรียมទាច្រើនរហូតថ្ងៃខាងខ្ញុំគឺខ្ញុំស្តុកច្រើនហើយរបស់ខាងខ្ញុំគឺខ្ញុំអត់អត់ຕົកយូរឯបានថា2ថ្ងៃ3ថ្ងៃគឺខ្ញុំត្រូវតែចោលទោះបីជាលក់បានអត់បានតែខ្ញុំត្រូវតែចោលដែរមែនថាអូខេភ្ញៀវមកអ អញ្ចឹងដាក់ឲ្យគាត់អូខេបានប៉ុន្តែសួរថាពេលដែលយើងដឹកចេញទៅនោះតើអាចដល់ដៃគាត់អត់គុណភាពអាចនៅល្អដូចដើមអត់អញ្ចឹងយើងទៀមទាគុណភាព3ថ្ងៃយើងត្រូវតែចាក់ចោលម្ដងយើងយករបស់ថ្មីមកលក់អញ្ចឹងអាជីវកម្មមួយនេះគឺទៀមទា ដើមតុនចរើនហើយក៏ទាមទារបាត់ពិសោធន៍ចរើនដែរនិយាយរួមតើទៅចាត់រៀបធំទីបានធ្វើកើតចាអញ្ចឹងសម្រាប់ផ្កាផ្កានេះទៀតសពបច្ចុប្បន្នយើងនាំចូលពីក្រៅមិនអញ្ចឹងនោះស្អីចាពីខែសុខប៉ុន្តែចាប់រំសំដីមួយដែលបានលោកឡាងថាយើងត្រូវការនាំចូលមកច្រើនហានិភ័យទេលោកសែងនៅពេលដែលយើងនាំចូលមកច្រើនប៉ុន្តែផ្កានេះយើងទប់បានពីដល់3ថ្ងៃទេអញ្ចឹងខូចខាតប្រឈមក្នុងការខាតអ្វីដែលជាដំណោះស្រាយសម្រាប់ការប្រជុំមកបញ្ហានេះបាទ អបបញ្ហានេះមួយខ្ញុំជាយាមដោះស្រ័យហ្នឹងអញ្ចឹងបានរងថ្ងៃខ្ញុំមានក្រុមហ៊ុនមួយផ្សេងទៀតខ្ញុំមានក្រុមហ៊ុន Even របស់ខ្ញុំបានន័យថាផ្កាតាមធម្មតាបើសិនជានៅក្នុងស្រុកគាត់ផ្គងការគាត់គឺគាត់ប្រើរយៈពេលយូរគាត់ຕົកយូរអញ្ចឹងកន្លែងបោះដុំមួយចំនួនផ្កាគាត់ពេលខ្លះមួយអាទិត្យឯងគាត់នៅលក់ឲ្យយើងអញ្ចឹងពេលខ្លះយើងយកមកយើងធ្វើ Even ដាក់កែដែរយើងខ្ញុំមកយើងហាយថងមកគឺផ្កាហ្នឹងគឺវាខូចទាំងអស់ចាវាអត់បាក់កឲ្យព្រោះព្រោះបើសិនជាយើងទុកក្នុងកន្លែងតិចយើងយកចិញ្ចៀ គោ so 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 ះតងគោះអីអោះអញ្ចឹងខ្ញុំក៏សងែកចិត្តថាខ្ញុំបើកក្រុមហ៊ុន event មួយទៀតសម្រាប់ការដែលខ្ញុំរយៈពេល3ថ្ងៃហ្នឹងបើសម្រាប់ខាងគេផ្សេងគេនៅព្រើអញ្ចឹងសម្រាប់ខ្ញុំខ្ញុំគាត់ថាបើសិនជា3ថ្ងៃហ្នឹងខ្ញុំទុកសម្រាប់ធ្វើ event 3ថ្ងៃខ្ញុំយកមកខ្ញុំធ្វើ event មួយថ្ងៃទៀត4ថ្ងៃខ្ញុំគាត់ថាអត់ខូចឯងពូកាតាម standard គេឲ្យពី5ថ្ងៃតែមួយអាទិត្យទុកបានអញ្ចឹងខ្ញុំអត់ចង់អាផ្កាបាច់ផ្កាកន្ទ្រក់ហ្នឹងខ្ញុំអត់ចង់ herb ផ្កាដែលអត់មានគុណភាពហើយភี้ยហ៎ចាខ្លាចមានផលប៉ះពាល់ច្រើនបាទចំពោះហាងផ្កាយើងស្ទើរសំនួរមួយទៀតចុះលោកសេគេថាបញ្ហាដែលបច្ឆោមចំបងមានបញ្ហាអ្វីខ្លះទៅចង់ដល់ឲ្យដំណោះស្រាយបាទអឺបញ្ហាចំបងបញ្ហាទី1គឺសម្រាប់ញោមគឺភี้ยភี้ยណោះបាទចាបាទអាចថាគាត់មិនមែនជាបញ្ហាប៉ុន្តែញោមគិតថាជាបញ្ហាដើម្បីញោមហៅដំណោះស្រាយឲ្យល្អជាងនោះព្រោះដោយសារអឺភี้ยញោមខ្ញុំខ្ញុំខ្ញុំទីមទីទី1គឺ សេវាកម្មគុណភាពហើយនឹងតម្លៃអញ្ចឹងអ្វីៗគឺវាទៅវាទៅប្រមគ្នានឹងនឹងនឹងសេវាអ َن នឹងអាជីវកម្មរបស់យើងចាអញ្ចឹងខ្ញុំទីមទាច្រើនបាទអញ្ចឹងមួយទៀតគឺបញ្ហាបុគ្គលិកចាបុគ្គលិកគឺជាបញ្ហាមួយដែលប្រឈមមុខខ្លាំងដូចជាអាជីវកម្មផ្សេងផ្សេងយើងអាចបរៀនគាត់មួយទឹក10ម៉ោងក៏អាចធ្វើបានប៉ុន្តែ delimiter អាជីវកម្មផ្ការនេះគឺយើងត្រូវការអ្នកដែលមានដងហើយក៏ដូចជាអ្នកដែលគាត់មាន ប័ណ្ណពិសោតមានការច្នៃប្រឌិតខ្លាំងចាអញ្ចឹងសម្រាប់ខ្ញុំខ្ញុំគិតថាបុគ្គលិកគឺជាចំណុចសំខាន់មួយដែលខ្ញុំខ្ញុំខ្ញុំធ្វើពេ73ឆ្នាំហើយដែលខ្ញុំជាយឹមស្វែងយល់ហើយរកអ្នកដែរគាត់អាចគាត់អាចបំរើសេវាកម្មភ្ញៀវ ហើយ <Happinessunting> ល <violin beeping warfare> ្អហើយមានអីដែលថ្មីថ្មីប្លែកប្លែកអញ្ចឹងអ வை ដែលខ្ញុំទីមទីគឺខ្លាំងមែនតែនហើយសុខខ្មៃយើងគឺខ្វះទុនធានអ្នកធ្វើកានឹងខ្លាំងមែនតែនហាក់ដូចបានចោតជាសម្ដៅទៅកែដកស្រ័យថាបញ្ហាធំបំផុតគឺជាអ្វីចង់ដឹងបានន័យថាក្នុងនាមជារូស៊ីសួរទៅបញ្ហានឹងគឺលុយហីបាទយើងដោះបញ្ហាបានយើងបានលុយមែនចឹងបាទគឺជាសម្ដៅមួយដែលទទួលជនរកប្រិមត្តតែចង់ដឹងទៅកែវាគ្មានគិតយោបាយបានន័យថាបញ្ហាចម្បងគឺដោះស្រាយ ចំណងតម្រូវការរបស់តិទជនចំណាយយើងដោះបានយើងបាន profit ហើយដែលសំខាន់គឺបុគ្គលប្រភេទហ ್ಯಾ ពការនេះបើសិនជាអត់មានចំណេះដឹងផ្នែកពេទ្យប្រហែលជាបបានក្នុងការរកតិទជនតិចចាចាពិបាកមែនតើបងហើយយល់ដឹងអំពីសុខភាពពេទ្យទៀតមិនចឹងណាចាចាបងចាបាទតើពេទ្យហ្នឹងគួរតែដាក់នៅក្នុងសេដ្ឋនភាពកម្រិតណាហើយរៀបចំដោយម្ដេចហើយការវិ iksa វិមិច្ឆ័យការណែនាំជំរុញវិមិច្ឆ័យមិនចឹងណាបងស្រីចាបាទមានអ្វីបន្ថែមច្រង់ចំណេះនេះបាទអឺសម្រាប់ខ្ញុំអឺ គឺគឺគឺខ្ញុំរយៈពេល3ឆ្នាំនេះគឺខ្ញុំបានបោតវិសោធន៍ច្រើនបាទមិនថាច្រើនឯខ្លាំងទេប៉ុន្តែគួសំណែដោយសារអីរួបបញ្ហាគឺយើងតែងតែដោះស្រាយរហូតបាទដូចផ្ការពីដងឡើងពេលដែលយើងចាប់ដើមរោសីយើងគ្រាន់តែស្ដាប់ដៃគូពាក្យហ៊ុនយើងគ្រាន់តែស្ដាប់ពីក្រុមហ៊ុននៃគាត់ អ <mile> so so ឺនេះនេះយើងដែលគាត់គប់គងឲ្យយើងហ៎អញ្ចឹងយើងចេះស្ដាប់យើងចូលមកយើងអនុវត្តប៉ុន្តែយើងគិតថាអ្វីដែលគាត់ប្រាប់យើងវាមិនប្រកាសថាត្រូវទាំងស្រុងទេអញ្ចឹងខ្ញុំត្រូវតែហៅភៀបឆ្នៃបដថាអូខ្ញុំគួរធ្វើមិនមែនខ្ញុំត្រូវធ្វើមិនតែបើតាមធម្មតាទូទៅសុខផ្នែកយើងហាងផ្កាទូទៅបើសិនជាមិនមែនកន្លែងបោះដុំគឺគាត់គ្រាន់តែដាក់នៅក្នុងក្នុងទូតិចទូតកយើងធម្មតាទេអញ្ចឹងសីតុណ្ហភាពក៏ដហើយក៏វិញ្ញាណអាចទុបទល់បានទេពួកកាគឺយើងត្រូវការភៀបតិចខ្លាំងមែនត ក្លែងបទុបខ្ញុំមួយគឺដូចបទុបគេអញ្ចឹងណាចាគឺសម្រាប់ទុកខ្ញុំទុកផ្ការនឹងហ្មងបាទចាជាទូទៅមានបងអូនមួយចំនួនគាត់មានកែរំភៃមួយឥឡូវនេះអ្នកខ្លះកំពុងតែធ្វើកាយគេហើយអ្នកខ្លះទៀតកំពុងតែមានបំណងមានទុនខ្លះណាចង់បើកជាអាជីវកម្ម អញ្ចឹងការរកស៊ីចូលហ៊ុនគ្នានេះតើយើងមកសិក្សាស្វែងយល់បន្តិចតើប្រហែលជាវាគ្មានគិតយុមានបទពិសោធន៍តទៅជាមួយនឹងការរកស៊ីចូលហ៊ុននេះគ្នាតែម្ដងអញ្ចឹងក៏មិនម្ងងយូរទេប្រកាសសំណួរនេះទៅកាន់លោកស្រីហ៊ីបាគឺស៊ូបផែតតែម្ដងដែលជាស្ថាបនិក Color Flower បាទសូមជួយចា៎សម្រាប់ខ្ញុំអានេះបទពិសោធន៍របស់ខ្ញុំការរកស៊ីចូលហ៊ុនគ្នាអឺមានចំណុចល្អច្រើនប៉ុន្តែក៏មានផលប៉ះពាល់ច្រើនដែរសម្រាប់ខ្ញុំខ្ញុំឆ្លងកាត់ហើយហីចា៎ ការហោសីចូលហ៊ុនគ្នាអឺធម្មតាធម្មតាបើមិននិយាយយើងរោសីចូលហ៊ុនគ្នាថាវិការយើងវាគុណនឹងពីរតែយើងមានចា៎អញ្ចឹងអឺកូនលឺហើយនឹងសមត្ថភាពនៃការលូតលាស់ហ្នឹងគឺវាខ្លាំងជាងយើងម្នាក់ឯងប៉ុន្តែផ្ទុយមកវិញបើមិនជាយើងបានដៃគូមួយដែលគាត់មានលុយឲ្យគាត់ជាមនុស្សដែលមានភាពឆ្នៃប្រឌិតហើយគាត់យល់ដឹងពីបញ្ហាហ្នឹងគឺជាចំណុចមួយពិសេសមែនតើក្នុងក្រុមរបស់យើង ប៉ុន្តែបើសិនជាយើងរកចំដៃគូមួយដែលគាត់គ្រាន់តែមានលុយគាត់អាចមានលទ្ធភាពមកជួយយើងបានមិនមែនថាគាត់អត់ចេះទេប៉ុន្តែគាត់អត់មានពេលវេលាបាទអញ្ចឹងជាជារឿងមួយដែលធ្វើឲ្យក្រុមហ៊ុនយើងហ្នឹងវាយឺតយ៉ាវក្នុងការលូតលាស់បាទ ទាំងសម្រាប់ប័ណ្ណវិសោធន៍ខ្ញុំគឺខ្ញុំមានពីរមានទីថាវិជ្ជមានអវិជ្ជមានឥឡូវយើងចង់ទៅកាន់រឿងអវិជ្ជមានមុនសិនតើដៃគូភិហុនមួយណាដែលយើងគិតថាគួរតែជិះវាងហ្នឹងណាបាទអញ្ចឹងបកគោទន្ទិទៅកាន់ស្រីចាប់តបាទសម្រាប់ខ្ញុំដៃគូដែលយើងគួរតែជិះវាងគឺដៃគូដែលគាត់មានលុយឲ្យគាត់មិនមានពេលវេលាឲ្យមិនមានប័ណ្ណវិសោធន៍ក្នុងការងារហ្នឹងអូបាទនេះថាយើងប្របូកគាត់រោសីគាត់ថាអូខេព្រមចូលខ្ញុំដាក់100000ដុល្លារហើយគាត់អត់ គាត bueno. uh ់ដាក់លុយឲ្យគាត់មិន معنات ធ្វើបានឲ្យយើងឯណោះគាត់គាត់មានពេលវេលាໃຫ້ណាមួយទៀតគាត់មិនមានចំណៀងខាងហ្នឹងអញ្ចឹងសម្រាប់ខ្ញុំខ្ញុំបើពិសោធន៍បានឆ្នាំនេះគឺខ្ញុំទៀមទាធ្វើការអ្នកដែរគាត់មិនចាំបាច់មានធតិការឲ្យតែគាត់មានជំនាញហើយគាត់មានដងនៅផ្នែកខាងហ្នឹងអញ្ចឹងជាចម្រិះនឹងខ្ញុំចង់បានមុនគេមុនអ្នកមានលុយទៀតបាទព្រោះអីបើសិនជាអាជីវកម្មមួយដែលមានលុយច្រើនហើយយើងខ្វះដៃខ្វះជើងក្នុងការធ្វើការងារអស់ហ្នឹងក៏យើងពិបាកក្នុងការជោគជ័យដែរបាទចា៎ នេះគឺជាប្រភេទដៃគូដែលយើងគូជាវៀងមានដើមទុនប៉ុន្តែខ្វះអ្វីពលាចូលរួមគឺគូតាជាវៀងមានដៃគូអាជីវកម្មប្រភេទណាដែលយើងគូតាជាវៀងទៀតដែរលោកស្រីវ៉ាក់បញ្ហានឹងមួយហើយនឹងបញ្ហាមួយទៀតគឺមានដៃគូពាក់ហុនមួយចំនួនបាទអឺអាចជង្គត់មានប័ណ្ណពិសោតឬក៏ខ្វះប័ណ្ណពិសោតជាបញ្ហាដែរទេបាទអឺអាចអាចជាបញ្ហាមួយដែរចាខ្ញុំអត់ដឹងថាអាជីវកម្មគេម៉េចទេប៉ុន្តែអាជីវកម្មដូចខ្ញុំ គឺឲ្យទៀមទាដ <coughs> ៃគ tì, ូនឹងគឺត <coughs> <Cà. coughs> ្រ uh no. ូវ so តែមានសមត្ថភាពដូចគ្នាហ្នឹងតែហួយចាបើយើងទៀមទាព្រោះអីអាភិបឆ្នៃប្រដិតនេះមួយគឺយើងទៀមទាត្រូវការអ្នកមានសមត្ថភាពច្រើនដើម្បីចូលរួមក្នុងការងារហ្នឹងมันយើងអាចទៅមុខកើតបាទចាយហើយហ្នឹងក៏គាត់មានទេពកសោក្នុងការចេះឆ្នៃប្រដិតផ្កាចាយល់ពីផ្កាដែរเนาะបាទបើថ្មីសុទ្ធមកប្រហែលចាបើទោះជាគាត់មិនយល់ប៉ុន្តែគាត់ព្រោះផ្កាហ្នឹង មានពពកព័ន្ធទៅផ្នែកខាងដេកัวដែរចាអញ្ចឹងមកន័យថាបើសិនជាគាត់មិនមិនមានចំណងខាងហ្នឹងទេប៉ុន្តែគាត់មានភៀបឆ្នៃប្រដិតច្រើនអាហ្នឹងភៀបឆ្នៃប្រដិតហ្នឹងហ៎បងអាហ្នឹងជាចំណុចមួយដែលសំខាន់មែនតើណាយើងទៀងទាយយើងត្រូវការព្រោះនៅពេលដែលយើងចេះឆ្នៃប្រដិតបញ្ហាមកយើងដោះស្រាយចេញដែរចាតែបើយើងភៀបខ្វះភៀបឆ្នៃប្រដិត គឺយើងអាចធ្វើអីបាននេះប្រិមត្តដែលទូរទស្សន៍ជនជាទីគោរពនេះគឺជាប្រធានបទដែលយើងកំពុងតែចែកគ្នាជុំវិញការរោគស៊ីដោយមានការជោរហ៊ុនគ្នាអញ្ចឹងយើងកំពុងតែនិយាយគ្នាពីផលវិជ្ជមាននិងផលអវិជ្ជមានផងມັນតวนបញ្ចប់ទេយើងនឹងសួរទៅសំណួរនេះទៅកាន់លោកស្រីស៊ូបផាជាបន្តទៅទៀតដើម្បីនឹងពន្យល់ប៉ុន្តែនៅពេលនេះទូរទស្សន៍ដែលបានទូស្នើតាមរយៈ APK TV5 មកជួយแชร์ផងដើម្បីនឹងបានការចែករំលែកនៅបទពិសោធន៍របស់វាខ្ញុំគិតដូចយើងតែម្ដងហើយយើងយកមក ការប្រៀបធៀបយល់មក compare តើតើបងប្អូនកំពុងតែជួបនៅក្នុងបញ្ហានឹងដូចទេបើជួបយើងយកយកមកពិចារណាខាងដើម្បីរកផ្លូវចេញដល់អ្នកនេះពីកម្មវិធីសមអនុញ្ញាតសម្រាប់មួយភ្លែតសិនបាទ ស្វាកុំប្រិមត្តមកកាន់វេទទី2នៅក្នុងកាវិធីជ័យគ្នាបើស៊ីសែជាបន្តទៅទៀតយើងសូមអរគុណអ្នកបានឧបត្ថម្ភកម្មវិធីនៅក្នុងវេទទី2នេះអរគុណទៅដល់ទឹកពិសាក្រុមហ៊ុនលីយ៉ងលីយ៉ងក្រុមហ៊ុនជីវិតស្រស់ថ្លាយើងក៏កំពុងតែជជែកយ៉ាងជុំវិញប្រធានបទគឺការរកស៊ីចိုးហ៊ុនគ្នាហើយនៅវេទនំបុលនេះគឺលោកស្រីបានបច្ច័យហើយបាទប្រភេទបុគ្គលណាដែលយើងគូថា ហើយមិនគួរយកមកចូលជាដៃគូរោគស៊ីជាមួយគ្នាអញ្ចឹងក៏បង្កលទុនទីទៅតាមនុកសេជជាបន្តសំណួរដែលបានសួរថាមកយូរយចាំពីបកលដែលយើងគូទៅជិះវៀងណារោគស៊ីអញ្ចឹងយើងចង់ដឹងពីបកលណាដែលសាកសមនឹងការរោគស៊ីចូលខ្លួនគ្នានោះមកចា៎បាទអឺសម្រាប់បទពិសោធន៍របស់នាងខ្ញុំផ្ទាល់គឺខ្ញុំត្រូវការដៃគូមួយដែលគាត់មានអឺមានមហិច្ឆតាហើយគាត់មានការតស៊ូហើយគាត់ជាមនុស្សម្នាក់ដែលអត់ធ្មត់នឹងការងារចា៎ អានឹងអ្វីដែលខ្ញុំចောင်းបានខ្លាំងមែនតែនពីពួកអីទៅទៅអ្នកណាក៏ត្រូវការមានដៃគូដែលមានលុយដែរបើប៉ុន្តែបើសិនជាដៃគូដែលមានលុយឲ្យគាត់មកគាត់អាចមានភាពតស៊ូគាត់អាចមានភាពអត់ធ្មត់អញ្ចឹងយើងយើងអ្នកប្រឹងប្រឹងតែម្នាក់ឯងអញ្ចឹងវាអត់មានអី copy យើងធ្វើម្នាក់ឯងទេអញ្ចឹងសម្រាប់ខ្ញុំគឺខ្ញុំទីមទីអ្នកដែលគាត់មានភាពឆ្នៃប្រឌិតឲ្យគាត់ជាមនុស្សម្នាក់ដែរអឺ បកាយស្វែងយល់នឹងអุปសគ្គគាត់ចេះដោះស្រាយបញ្ហាចា៎នេះជាអ្វីដែលខ្ញុំចង់បានខ្លាំងមែនតើការ៉ូស៊ីចូលហ៊ុនគ្នានេះយើងនិយាយពីចំណុចវិជ្ជមាននិងចំណុចអវិជ្ជមានម្ដងតើការ៉ូស៊ីចូលហ៊ុនគ្នានេះវាចំណុចអាចនឹងកើតបញ្ហាអ្វីខ្លះហើយចំណុចវិជ្ជមានត្រង់ចំណុចណាខ្លះបាទលោកសីសម្រាប់ញោមអឺការ៉ូស៊ីចូលហ៊ុនគ្នាគឺមានមានវិជ្ជមានគឺមានចំណុចល្អច្រើនដែរចា៎ទី1គឺយើងអាច អឺជំរុញហើយក៏ដូចជាយើងអាចពរីកក្រុមហ៊ុនយើងហ្នឹងឲ្យធំឆាប់រហ័សហើយយើងមានដើមទុនច្រើនក្នុងការអឺទប់ទល់ព្រោះតាមធម្មតាក្រុមហ៊ុនមួយបើសិនជាយើងខ្វះធតិការក៏វាជាផលលំបាកមួយដែរអញ្ចឹងទៀមទាឲ្យយើងហ្នឹងរកដៃគូដែរដែរដែរល្អឲ្យគាត់មានបទពិសោធន៍ហើយគាត់មានធតិការទុកសម្រាប់ទប់ទល់លបរហ្នឹងពួកលបរមួយយើងមិនអាចថាអូខ្ញុំបើកមកព្រៀមគឺខ្ញុំសម្លឹងឃើញថាត្រូវតែចំណេញចា៎ ចឹងគឺយើងត្រូវប្រើពេលវេលាពេលវេលាហើយនឹងដើមតុនច្រើនក្នុងការច្នៃពីពួកការរោសីមិនមែនមួយខែពីរខែច្នៃនេះគឺយើងនិយាយពីកន្លះឆ្នាំទៅមួយឆ្នាំចាបានយើងអាចបៀលក្រុមហ៊ុននឹងឲ្យល្អផ្សាយជាងនឹងបានចាមានអវ័យផ្សេងទៀតទេដែលជាផលវិជ្ជមាននៃការរោសីចូលគ្នាឬក៏គេតាំងនិយាយថាយើងមួយគម្រិតមួយបានគេពីរគម្រិតពីរធម្មតាបងនៅពេលដែលយើងរោសីចូលហ៊ុនគ្នាទីមួយគឺយើង ចាងាយថាយើងមានដើមត្នោតច្រើនទី2គឺយើងមានកំណត់ជើនបាទអញ្ចឹងថាតាមធម្មតាមនុស្សម្នាក់ហើយនឹង2នាក់ហើយនឹង3នាក់ធម្មតាកំណត់ច្រើនយោបល់ច្រើនវាជារឿងមួយដែលល្អចាអញ្ចឹងការរស់ស៊ីចូលហ៊ុនគ្នាក៏មានចំណៃល្អច្រើនដែរចាតែទាល់តែដៃគូនឹងជាដៃគូមួយដែលខ្ញុំនិយាយថាដែលស័កសមដែរចាអាហ្នឹងជាវិជ្ជមានបាទ ចា៎គឺបើសិនជាដៃគូនោះមិនមានចំណេចដែលសាកសងប្រកាសជាចូលទៅតាមចំណេចអវិជ្ជមានហើយចា៎ពីព្រោះថាកាយរោសីខ្លះគឺពងទៅដំណើរការដំបូងជិតមួយថ្លៃមួយហើយសតទៅដំណើរការយូរទៅចាប់ដើមរីកចម្រើនទុនកាន់តែរីកផលចំណេញនោះចាប់ដើមមានកំណត់ដែរចា៎កំណត់ហាងក្របបៃឆ្វេងហ្នឹងចាំបកគោទុននាទីទៅតាមលោកសីប្រយោជន៍ក្នុងកាយរោសីជួនេះវាមានចំណេចអវិជ្ជមានខ្លះនៅក្នុងនោះបាទចា៎សម្រាប់ខ្ញុំអឺផលវិជ្ជមានមានច្រើនជាងអវិជ្ជមានចា៎បាទដោយ តាមធម្មណាពេលដែលយើងិិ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 ិ ប uh, ាទខ្ញុំគិតផលប្រយោជន៍រួមបើន័យថាគ umn ិតអ្នកណាក៏បានដែរអ្នកហ៊ុនតិចអ្នកហ៊ុនច្រើនឬមួយក៏អ្នកអត់ហ៊ុនក៏បានដែរឲ្យតែនៅក្នុងຕົកប្រជុំគ umn ិតមួយណាដែលខ្ញុំគិតថាល្អអញ្ចឹងខ្ញុំអនុវត្តតាមពួកគាត់ទាំងអស់ចា៎ហើយក្រៅពីការមានការខ្វែងគ umn ិតគ្នាក្នុងការលើកទិជាយុទ្ធសាស្ត្រក្តីឬក៏វិធីសាស្ត្រនៃក្នុងការឲ្យក្រមហ៊ុនដើរមានចំណុចអវិជ្ជមាននៅក្នុងក្នុងខ្លះដែរឬទេតកតងជាមួយនឹងការចែកភារកិច្ចមកលោកស្រីបាទ น uh, ั่นก็ជាបញ្ហាមួយដែរបាទបាទពួកតាមធម្មតាអឺអ្នកដែលគាត់ចូលហ៊ុនច្រើនក៏តែងតែមានកំណត់មួយថាអស់អញ្ចឹងខ្ញុំភៀកលៀមខ្ញុំត្រូវចៃបានច្រើនប៉ុន្តែទៅមកវិញអឺយើងត្រូវកាត់ដែរថាតើការងារហងាយដែលយើងធ្វើហ្នឹងតើវាដល់កម្រិតមួយដែលយើងត្រូវទៀមទាអញ្ចឹងអត់ចាអញ្ចឹងហងាយបើសិនជាការហ៊ុនគ្នាគឺយើងប្រជុំមកត្រង់ហ្នឹងពួកអ្នកដែលគាត់ដាក់លុយមកគឺគាត់ទៀមទាអស់ខ្ញុំដាក់លុយមកខ្ញុំមិនដឹងខ្ញុំធ្វើអត់ទេត្រូវតែស្មាល់អត់ស្មាល់អានឹងជាដំណោះមួយបាទ ជាជាដំណោះមួយដែលធ្វើឲ្យយើងឡើងមានជំនឿចិត្តហើយឡើងមានការຕົកចិត្តគ្នាបន្តរវាងស៊ីមួយគ្នាអញ្ចឹងការស្រោស៊ីចុះហ៊ុនគ្នានឹងអវិជំនាញគឺត្រង់ចំណុចហ្នឹងដែលធ្វើយើងកើតការបែកបាក់គ្នាលោកស្រីប័ណ្ណពិសោធហាងផ្កានេះគឺធ្លាប់ជួបរឿងហ្នឹងទេខ្ញុំធ្លាប់ខ្ញុំនិយាយឲ្យវិញតែជាប័ណ្ណពិសោធរបស់ខ្ញុំហើយឲ្យឲ្យដែលជាដំណោះស្រ័យដែលលោកស្រីដោះស្រាយបញ្ហានេះបានយើងនិយាយខ្លះជាមួយគាត់ពីរខ្លះដោយលោកស្រីលើកឡើងអញ្ចឹងអេខ្ញុំត្រូវបាន50%ខ្ញុំបានចុះទុនដែរចាំគឺលើក head pole ខ្ញុំជាមនុស្សដែលអត់អត់មានការទៀមទីទេអញ្ចឹងខ្ញុំអត់នឹកថាបបពិសោធន៍គេមិនហីទេសម្រាប់ខ្ញុំគឺខ្ញុំនិយាយពីផោពីអាយរួមដែរមិនន័យថាលុយมันសំខាន់សម្រាប់ខ្ញុំទេអ្នកណាក៏ត្រូវការលុយដែរប៉ុន្តែសម្រាប់ខ្ញុំធ្វើមិនឲ្យតែក្រុមហ៊ុនជោគជ័យទោះបីជាហ៊ុនស្មើគ្នាខ្ញុំបានតិចជាងក៏ខ្ញុំអត់ដែរខ្វល់រឿងហ្នឹងដែរអញ្ចឹងជាដំណោះស្រាយដែលខ្ញុំតែងតែអត់ស្ូវមានបញ្ហាមួយដែរគូគឺចំណុចហ្នឹងចា៎ យើងយើងអត់អត់មានការเตรียมតៀមជាមួយគ្នាទោះបីជាដៃគូមជ្ឈិងទៀតគាត់មានការเตรียมតៀមប៉ុន្តែសម្រាប់យើងអ្វីដែលយើងធ្វើគឺជាចំណេះដឹងរបស់យើងគឺជាការខំប្រឹងរបស់យើងជាបទពិសោធន៍របស់យើងអញ្ចឹងអបញ្ហារឿងលុយកាក់សម្រាប់ខ្ញុំខ្ញុំគិតថាมันជាសំខាន់ណាស់មិនឯកបានឲ្យតែជោគជ័យការងារហ្នឹងចូលតេតទងជាមួយនឹងតំណែងវិញការចូលហ៊ុនគ្នាប្រកបជាការចាត់តាំងไงបែរនៃថា structure ក្នុងក្រុមហ៊ុនអញ្ចឹងណាតើបញ្ហាដែរទេការរើសជ្រើសជួលហ៊ុនគ្នាណាបាទនឹងក៏ជាបញ្ហាមួយដែរបាទ ហើយสําหรับខ្ញុំខ្ញុំតែតដោះស្រាយបញ្ហាហ្នឹងបាទអ្នកណាធំអ្នកណាទូចអត់សំខាន់ទេនៅតែជាចំណុចមួយគឺចំណុចរួមផតវាឲ្យរួមអ្នកណាកាន់ផ្នែកអីក៏បានដែរឲ្យតែជោគជ័យពីពួកអីនៅពេលដែលរហស៊ីជូនគ្នាខ្ញុំអត់ដែរទៀមតាយ معنات គាត់ចង់ធ្វើអីគាត់ចង់កាន់អីដែលគាត់គិតថាគាត់អាចទៅរួចគឺគាត់ធ្វើទៅខ្ញុំនៅពីក្រោយប៉ុន្តែបើសិនជាការងារអូខេគាត់គិតថាអត់កើតខ្ញុំជหนួរកន្លែងគាត់ចាពួកអីបើសិនជា យើងរស់ស៊ីចោលគ្នាយើងเตรียมតាមុខតํานៃឬមួយក៏យើងเตรียมទៀតអូមុខຫມាត់ត្រូវឲ្យមកខ្ញុំកិត្តិយសថាឲ្យមកខ្ញុំព្រោះអីខ្ញុំអ្នកធ្វើខ្ញុំអ្នករោអ្នកឯងចាំទៅយោលុយអានឹងជាជាផលរដ្ឋជំនាញខ្លាំងមែនតើហ្មងបាទហើយអញ្ចឹងបាននេថាក្នុងនាមបច្ចុប្បន្នលោកស្រីជាស្ថាបនិកអញ្ចឹងនៅពេលដែលយើងប្រមិនទេតតុងឲ្យហ៊ុនហ៊ុនបច្ចុប្បន្នអាចជំនួយជួយបានតិចច្រើនអ្នកដែរតិចលោកស្រីអឺខ្ញុំខ្ញុំពីមុនខ្ញុំមាន2ហ៊ុន2ហ៊ុនนาะបាទប៉ុន្តែប្រហែលជាមួយឆ្នាំជាងនេះគឺខ្ញុំអត់ អត់អត់អត់ហ៊ុនគ្នាទៀតទេខ្ញុំធ្វើតែម្នាក់ឯងដោយសារមានផលវិជាមានជ្រើនអញ្ចឹងទៀមទៀខ្ញុំត្រូវធ្វើខ្លួនឯងព្រោះដោយសារខ្ញុំចិត្តធំចាអញ្ចឹងខ្ញុំជិះជတ်ធ្វើអីដែលលឿនលឿនមានថាយើងលឿនអត់គិតទេពួកឯងឱកាសវិអនៅរងចាំយើងទេអញ្ចឹងការហ៊ុនគ្នាយើងទៀមទៀត្រូវការវិភាសាជ្រើនឲ្យដៃគូយើងខាងទៀតអាចថាពេលយើងចង់ច្នៃអីមួយយើងត្រូវទៀមទៀទៅវេលាគិត ទៅពិភាក្សាគ្នាសិនហើយអាចថាពិភាក្សារឿងហ្នឹងវាអត់ចេញអញ្ចឹងឱកាសវាទៅផុតរហូតអញ្ចឹងសម្រាប់ខ្ញុំខ្ញុំសម្រាប់ចិត្តថាខ្ញុំធ្វើម្នាក់ឯងចាប៉ុន្តែលោកសេនឹងតែគំទល់ថាបើសិន 0C ជុះនេះនៅតែល្អនៅតែល្អចាចាប់អារម្មណ៍លោកសេនិយាយចំក្រោយមិញគឺបាទន័យថាវាជាចំណុចអវយុជីមាននៃការរោស៊ីហ៊ុនគ្នាវាថាឱកាសបាទន័យថាវាអត់មានច្រើនទេហើយវាអាចនឹងចេញមកនៅពេលដែលយើងពេលយប់ពួកតាគៀនចេញមកពេលនេះយើងຕ້ອງថែមទុនសម្រាប់តាដៃគូមហាងទៀតគឺជាបកគោតា ត bon. ើបងឃើញចំណាញ់គាត់សប្បាយចិត្តហើយគាត់ថាយើងចុញចំណាញ់មួយខែប៉ុណ្ណឹងប៉ុណ្ណឹងពេលដែលយើងឃើញឱកាសធំជាងនឹងចូលមកបងឬក៏ប្អូនយើងមានឱកាសមួយទៀតត្រូវការទុនបន្ថែមកាលណាយំតើតើគាត់ឲ្យលឺឲ្យគាត់មានចាំស្អែកចាំអីសិនអានេះក៏ជាបញ្ហាដែរមែនទេលោកស្រីចាជាបញ្ហាបងអញ្ចឹងមិនថានៅពេលដែលក្រុមហ៊ុនមួយដែលគាត់មិនមិនមិនប្រលូកក្នុងវិស័យហ្នឹងអញ្ចឹងគាត់មិនយល់ពីផលលំបាកជាអីហ៎បាទ អអ្វីដែលយើងនិយាយទៅពេលគាត់ថាអូមែនទេដែលថាគាត់អត់បលូកក្នុងហ្នឹងគាត់អត់ដឹងថាអបផលល្បាក់ហ្មងហើយគាត់ដឹងថាអបអាហ្នឹងការងារហ្នឹងល្បងហ្នឹងវាផលប្រយោជន៍ដល់ថ្ងៃក្រោយដូចមិនបានមកភ្លៀមហ៎អញ្ចឹងអ្វីដែលយើងនិយាយគឺអ្វីដែលគាត់មិនយល់ស្របអញ្ចឹងខ្ញុំគាត់ថាបញ្ហាវាមានច្រើនដែរសម្រាប់ការរុស៊ីចូលហ៊ុនគ្នាហើយបើមិនជាឱកាសដែលមកគឺគេឱកាសអត់ចាំយើងទេភ្លៀមបើយើងបើមិនជាអត់ចាប់ឱកាសហ្នឹងគឺវាបាត់បងម្ដងទៅម្ដងអញ្ចឹងវាខាតពេលវេលាមែនតើ យើងមិនបដោះអារម្មណ៍ទៅលើអាជីវកម្មមួយហ្នឹងយើងមិនយកចិត្តទុកដាក់ជាមួយគ្នា អញ្ចឹងវាខាត់ពេលវេលាច្រើនមែនតើយើងគួរតែកុំធ្វើឬក៏គួរតែកុំហ៊ុនយើងធ្វើទៅតាមសមត្ថភាពដែលយើងមានចாចោះដើម្បីដោះស្រាយបញ្ហានេះពីពូខ្លាមានអ្នកខ្លះគាត់មានក្រុមហ៊ុនធំប៉ុន្តែផ្ដាំជិញពីហ៊ុននេះដែរប៉ុន្តែការបែងចែករ ਾਇ ជំនះសម្ព័ន្ធតម្លៃនៃការស្រាវជ្រាវចិត្តហ្នឹងគឺគាត់មានភាពវៃឆ្លាតមែនតើប៉ុន្តែគាត់ជួហ៊ុនមែនប៉ុន្តែទំហំឬក៏នៃការស្រាវជ្រាវចិត្តរបស់គាត់នៅក្នុង level ណា level ណេះគឺជា solution ឬក៏ដំដំណោះស្រាយដែរឬទេលោកស្រីបាទចាបងខ្ញុំហងាយក៏ខ្ញុំក៏ខ្ញុំអញ្ចឹងតែចាបានន័យថាយើងមាន តាមលំដាប់លំដោយការងារការងារផ្នែកណែអ្នកណាអ្នកណាកាន់អញ្ចឹងខ្ញុំគឺខ្ញុំរាល់ការងារទាំងអស់ដូចខ្ញុំនិយាយថាខ្ញុំជាអ្នកអនុម័តអនុម័តទាំងអស់ការងារហើយខ្ញុំជាអ្នកកាន់កាប់អញ្ចឹងខ្ញុំយល់ដឹងថាអវ័យជាផលប្រយោជន៍ទៅថ្ងៃក្រោយហើយអវ័យជាផលប៉ះពាល់នៅពេលដែលគាត់យើងនិយាយពីផលប្រយោជន៍ទៅថ្ងៃក្រោយគឺគាត់អត់ទទួលយកបានទេពួកដូចហ្នឹងគាត់ជិតថាអូខេហៅស៊ីដាក់លុយមកហើយគឺធ្វើការសម្រេចចំណេញប៉ុន្តែការងារខ្លះ វ okay, ាម <Napoleon>. ិន <disappointing> ង <Sovieteron> ាយស <for mother> <ımeni> ្រួលទេយើងគិតថាអូខេតែដាក់លុយមកហើយតែចំណាញ់ហ្នឹងឯងលំបាកខ្លះគឺយើងត្រូវទៀមទាដាក់ដើមទុនរហូតអញ្ចឹងដៃគូភិយហ៊ុនគាត់មិនប្រលូកក្នុងការងារហ្នឹងគាត់រារែកចិត្តក្នុងការដាក់ទុនបន្ថែមអញ្ចឹងវាជាបញ្ហាមួយដែលពិបាកមែនតែនហើយបើមិនជាយើងរំសាយវាជារឿងមួយខាតបងពេលព្រោះយើងតស៊ូមកយូរហើយអញ្ចឹងមានតែយើងបន្តទៅមុខទៀតដើម្បីឲ្យក្រុមហ៊ុនមួយហ្នឹងជោគជ័យចា៎អញ្ចឹងបើតាមប្រសាសន៍របស់លោកស្រីបើមិនជាយើងរស់ពីហ៊ុនគ្នាក៏ដោយបើសិនដៃគ គាត់ក្នុងឆាណែលមួយក្នុង3ឧទាហរណ៍3នេះគាត់គឺជាមនុស្សអ្នកដែលមានសោជាមានគំនិត creative ទេយើងអាចជាចាត់តាំងតํานាញគាត់នៅក្នុងកម្រិតមួយมันអាចជាអនុម័តបានច្រើនអញ្ចឹងគាត់ត្រូវប្រកាសទៅឲ្យ president របស់ប្រធានមួយក្នុងការអនុម័តនៅក្នុងកិច្ចថាវិការហ្នឹងធ្វើជាតំណតស្ណៃមិនអញ្ចឹងពីព្រោះថាការរកស៊ីវាមានลําดับឋានៈបុគ្គលបុគ្គលក្រុមហ៊ុនមួយយើងអត់ឯត្រូវគ្រប់ពងគ្នាសុទ្ធតែអាចបញ្ចេញទេពយោបល់បានទេគេទៅឲ្យបាញ់ចែកថាដាក់ក្នុងក្រមគេថា concept អ yeah. ្នកគឺមាន concept គឺទៅគាត់អាចមាន ID គាត់មានច្បាប់ជិះអាចមកពិក្សាមួយគាត់បានហ្នឹងប៉ុន្តែបើគោលខ្លះគាត់មានតែតនទេគាត់អត់មាន concept ច្រើនជិះអាចដាក់គាត់នៅក្នុងប្រធានណែមួយនេះជាចំណេះដឹងឬក៏អអ្វីដែលត្រូវធ្វើទៅពេលរៀនរោស៊ីដាក់ហ៊ុនជួគ្នាមិនចាំផ្សេងទៅបាទចាយើងការរោស៊ីជួហ៊ុនគ្នាយើងត្រូវតែរៀបរចនាសម្ព័ន្ធឲ្យត្រឹមត្រូវបាទត្រឹមត្រូវបាទចាបើមិនជាយើងអត់រៀបរចនាសម្ព័ន្ធទេពិបាកក្នុងការគ្រប់គ្រងគាត់នេះបាទយើងអដឹងថា Jerome មិនដឹងថាឥឡូវមេនឹងគាត់ ផ្នែកអីគាត់គ្រប់ក្រងអីអញ្ចឹងបុគ្គលិកគាត់ក៏ពាក់ក្នុងការធ្វើការងារដែរចាអញ្ចឹងការរៀបចំរចនាសម្ព័ន្ធស្ថាគារគឺសំខាន់មែនទែនចាសំខាន់បងបុគ្គលិកគាត់មានតែលុយចូលយឹងទេអញ្ចឹងគឺគាត់អាចមកជួយជា concept តាតួជាមួយនឹង planning ឬក៏ vision របស់ក្រុមហ៊ុនបានស្អីគឺទៅមានបុគ្គលឲ្យໄວតែសំខាន់ហាត់ឲ្យបងយើងដឹងប័ត្រពិសោធន៍ដែលយើងធ្វើការងារជាមួយគ្នាគឺប្រកាសជិះដឹងឲ្យមួយខែតមួយឆ្នាំគឺដឹងតែគាត់នៅកម្រិតណែឲ្យអញ្ចឹងបើភាពវៃឆ្លាតរបស់លោកសេប្រហែលជាដឹងច្បាស់ ក៏មកគាត់ទីមួយគាត់មានទស្សនៈចេះដៃគូយើងបើយើងខនសេបភ្លៀងភ្លៀងដូចជាមិនល្អអញ្ចឹងវាមានយុទ្ធសាស្ត្រໄວ้ដើម្បីសម្រួលឲ្យគាត់ថាងបងក៏ចូលហ៊ុនបានដែរប៉ុន្តែកម្រិតនៃការទទួលខុសត្រូវរបស់គាត់វាអញ្ចឹងណាចាបងចាបាទបាទអឺសម្រាប់ខ្ញុំរហងៃជាមួយដៃគូក៏ខ្ញុំអត់ផ្ដាច់100%ដែរព្រោះដោយសារមនោសិទ្ធិតាយើងធប់ធ្វើការងារជាមួយគ្នាយូរឆ្នាំមកបាទ អញ uh, -huh. ្ចឹងអ្វីដែលសំខាន់ការសម្រាប់ការសម្រាប់ចិត្តរបស់ខ្ញុំគឺខ្ញុំនៅតែបន្តការសម្រាប់ចិត្តរបស់ខ្ញុំព្រោះដោយសារខ្ញុំអត់ចង់ឲ្យក្រុមហ៊ុនមួយដែលខ្ញុំបើកឲ្យត្រូវបិទទៅវិញទៅដោយសារដៃគូភាគហ៊ុនទេចា៎អញ្ចឹងវាជាភាពប្រជាធិបតេយ្យមួយសម្រាប់ខ្ញុំខ្លាំងមែនតើហើយអ្វីដែលសំខាន់គឺពេលវេលាឲ្យទឹកចិត្តរបស់ខ្ញុំអញ្ចឹងរហ້ອຍគឺខ្ញុំបន្តទៅរហូតរឿងណាស់ដែលសំខាន់ធំធំខ្ញុំនៅតែបន្តពិភាក្សាជាមួយគាត់ចា៎ហើយបើសិនជាពិភាក្សាអត់ចាញ់ ខ <ter> so ្ញ and... ុ Lake Lake so, ំប so, ន yeah. ្តការធ្វើទៀតប៉ុន្តែការងារយើងហងាយគឺយើងនៅតែមានរៀបចំរចនាសម្ព័ន្ធត្រឹមត្រូវតែបើសិនជាអត់មានរចនាសម្ព័ន្ធគឺគេហៅថារោស៊ីលក្ខណៈគួសារចាអញ្ចឹងមានផលលំបាកច្រើនបាទចា បាទព្រះជន្មជាទីគោរពនៅវគ្គបន្ទប់យើងនឹងជម្រាបសួរទៅកាន់អ្នកវិជំនឹកជំនាញប្រធានបុតថ្ងៃនេះយើងនិយាយអំពីការរោគស៊ីចូលខ្លួនគ្នាជាបន្តទៅទៀតសូមជួយ share ផងបងប្អូនដែលទស្សនាតាមរយៈទំព័រ Facebook ហើយបងប្អូនដែលចង់តាមនិយាយទស្សនាតាមរយៈខមិនទទួលទូទោកុំទាន់តែយើងនៅស ਾਲ មួយវគ្គទៀតកម្មវិធីរបស់យើងសូមអនុញ្ញាតសម្រាប់1 plus ឆ្នាំបាទ បាទព្រមឹកយើងបន្តនៅក្នុងកម្មវិធីចែកគ្នាមើលវគ្គចុងក្រោយបាទយើងក៏ពងតែកចែកគ្នានៅលើប្រធានប័ត្រមួយដែលគ្រូចាប់អរំមុននឹងទៅដល់សំណួរនិងចម្លើយដែលខ្ញុំបាទគ្រូនឹងជម្រាបសួរជាបន្តនោះយើងសូមអរគុណអ្នកដែលបានឧបត្ថម្ភកម្មវិធីនៅក្នុងវគ្គទី3នេះអរគុណទៅដល់នីអូទិកាបាមព្រះនីអូទិកាបាមជាប្រចាំដើម្បីឲ្យសេចក្ដីដំណើរការបានល្អនិងជួយបំផាត់ការឈឺចាប់ ហើយក៏សមអកនបន្តតដល់ព្រីមនៅបုတ်ផងដែរហ្វូមលៀងមុខធម្មបុលធម្មជាតិទុនល្មើស្អាតអត់ខ្ចោហ្វូមលៀងមុខព្រីមនៅបုတ်ឥឡូវនេះប្រធានបដរបស់យើងគឺអានឹងមានសំណួរសួរតើកញ្ញាលោកស្រីជាបន្តតតតជាមួយនឹងសំណួរសួរថាការរោគស៊ីបើសិនជាយើងធ្វើការព្រាបធានបន្តិចតើលោកស្រីរោគស៊ីតឯងចា៎ហើយរោគស៊ីចូលគ្នាតើមួយណាទៅរលូនជាងណាហើយសុំការ អឺមតិយោបល់ផ្ទាល់ខ្លួននឹងប័ណ្ណវិសាលរបស់លោកសេបផ្ទាល់បាទសំជេងចាសម្រាប់ប័ណ្ណវិសាលផ្ទាល់ខ្លួនរបស់នាងខ្ញុំនាងខ្ញុំអឺគិតថាការរកស៊ីជោហ៊ុនគ្នាជារឿងមួយដែលល្អចាប៉ុន្តែសម្រាប់ប័ណ្ណវិសាលរបស់នាងខ្ញុំនាងខ្ញុំគិតថាម្នាក់ឯងងាយស្រួលក្នុងការសម្រេចការងារធំជាងបាទពួកដែលស្អាតទូបីជាយើងរៀបរចនាសម្ព័ន្ធយ៉ាងណាក៏ដោយប៉ុន្តែតាមធម្មតា ខ <laughs> ុសពីតាចូលហ៊ុនគ្នាគឺយើងចេញលុយដូចគ្នាចាអញ្ចឹងទៀមទាមានការឆ្លងមតិយបល់ច្រើនអញ្ចឹងតាមធម្មតាមតិយបល់ហើយនឹងកំណត់តែខុសៗគ្នាបាទអញ្ចឹងឧទាតថាការងារនឹងគាត់អាចបានចោះប្រលូកក្នុងការងារនឹងឯងគាត់អាចយល់ពីការងារនឹងថាអូការងារនឹងហ្នឹងហ្មឺទៅឃើញឧបសគ្គច្រើនប៉ុន្តែផលប្រយោជន៍ច្រើន នៅពេលដែលយើងឆ្លងមតិយោបល់ឯមួយយើងថាអូខេលកាងារយើងត្រូវធ្វើអញ្ចឹងប៉ុន្តែគាត់គិតអូកាងារនឹងមើលទៅឧបសគ្គច្រើនណាធ្វើទៅអត់ចំណេញលុយឯធ្វើទៅមានផលប៉ះពាល់ច្រើនបាទអញ្ចឹងគាត់ថាអូអត់កើតទេព្រោះតាមធម្មតាត្រូវមានការសម្រេចចិត្តពីគាត់ដែរមិនមែនថាលឺយើងទាំងស្រុងទេទោះបីជារៀបចំរចនាសម្ព័ន្ធថាលើអូខេផ្នែកនេះជាផ្នែករបស់យើងប៉ុន្តែនៅពេលដែលមានចេញលុយឬក៏អីធំធំក៏យើងត្រូវការពន្យល់គ្នាដើម្បីបន្តដាក់លុយដើម្បីយើងបន្តកាងារទៅមុខទៀត អញ្ចឹងមានផលវាមានបញ្ហាច្រើនមែនតែនសម្រាប់ការចូលហ៊ុនគ្នាដោយសារការចូលហ៊ុនគ្នាត្រូវមានត្រូវការមានការសម្រេចចិត្តច្រើនហើយក៏ការសម្រេចខ្លះសម្រេចចិត្តខ្លះអាចមានភាពជោគជ័យដែរបានន័យថាវាប្រើពេលវាលាច្រើនដល់ពេលផលប្រយោជន៍ខ្លះគឺទាមទារឲ្យយើងត្រូវប្រើចាល់ភ្លៀមភ្លៀមតែម្ដងអញ្ចឹងសម្រាប់ខ្ញុំប៉ុន្មានឆ្នាំនេះខ្ញុំគិតថាបបិសោតរបស់ខ្ញុំគឺខ្ញុំគិតថា អត well. ់មានអីដែលស្រួលជាងយើងរោសីចូលហ៊ុនគ្នាទោះបីជាយើងត្រូវចំណាយពេលច្រើនក្នុងការប្រឹកក្រុមហ៊ុនយើងឲ្យធំខ្លាំងពោលដូចសារម្នាក់ឯងថាវិការត្រូវការទំហំធំអញ្ចឹងការរោសីដែលអត់មានការចូលហ៊ុនគ្នាអាចនឹងយឺតយ៉ាវជាងយើងរោសីចូលហ៊ុនគ្នាដោយសារយើងត្រូវការប្រើពេលវាច្រើនប៉ុន្តែភាពជោគជ័យក៏វាមានច្រើនដែរចាពោលដូចសាអឺរាល់បញ្ហាទាំងអស់គឺយើងតែងតែមានដំណោះស្រាយ អញ្ចឹងបញ្ហាទាំងអស់ហ្នឹងក៏ជាប័ណ្ណពិសោធន៍របស់យើងដែរចាអញ្ចឹងខ្ញុំគិតថាការរកស៊ីម្នាក់ឯងគឺល្អជាងចូលហ៊ុនគ្នានេះជាប័ណ្ណពិសោធន៍របស់ខ្ញុំហ្នឹងណាចាចូលបើសិនបើជីវកម្មហ្នឹងរីកចម្រើនខ្លាំងយើងចង់ពង្រីកទៅវិញនិយាយប្រកាសជាត្រូវការអ្នកទទួលខុសត្រូវឲ្យមិនចឹងណាតើអាចទេតើគឺក៏មានប្រតិទិនថាបើសិនបើរីកហាងយើងអាចបរីកបុគ្គលិកបានប៉ុន្តែបើហ៊ុនគ្នាមកវាកាន់តែស្រួលជាងនឹងឬក៏យ៉ាងណាវិញសម្រាប់ខ្ញុំបើសិនជាក្រុមហ៊ុនរបស់ខ្ញុំដើរហើយ ញោមរត់ទៅត្រូវការណៃគូភិយហ៊ុនទៀតគឺជាជំរឹះរបស់ញោមហើយជាប័ត្រពិសោធន៍របស់ញោមគឺញោមទៀមទានអ្នកដែលមានប័ត្រពិសោធន៍មកជួយការងារញោមច្រើនជាងចាពួកអីអាចថាមនុស្សញោមម្នាក់ម្នាក់មានគោដៅគាត់គ្នាហើយត្រូវការគាត់គ្នាអញ្ចឹងសម្រាប់ញោមគោលការណ៍របស់ញោមគឺញោមចង់បានតែអ្នកដែលមានប័ត្រពិសោធន៍ហើយអ្នកដែលមានភាពឆ្នៃប្រឌិតជាមួយនឹងអាជីវកម្មរបស់ញោមហ្នឹងរឿងថាវិការទោះទៅអ្នកណាក៏គិតជាធំដែរប៉ុន្តែញោមញោមសូម ទុកដោយ লাই សិនខ្ញុំទាមទារអ្នកដែលមានប័ណ្ណពិសោធន៍ហើយអឺអ្នកដែលមានប័ណ្ណពិសោធន៍មានភាពឆ្នៃប្រដတ်គឺនៅចិត្តយើងច្រើនគឺភាពជោគជ័យវាមានច្រើនជាងយើងមានដៃគូមួយដែលមានលួយហើយអាចជួយយើងបានបាទចា៎ប្រភេទដែលហាមការបស់លោកស្រីហ្នឹងគឺ challenge និយាយពី challenge ភាពប្រកួតប្រជែងណាបើប្រៀបធៀប3ឆ្នាំមុនដែលលោកស្រីទួលនៅបកកើហ្នឹងហើយឥឡូវមកដល់ឆ្នាំ2020 721យើងនេះតើ challenge ហ្នឹងគឺមានដល់កម្រិតខុសផ្លៃគ្នាដោយមិនដឹងដែរលោកស្រីបាទសម្រាប់ខ្ញុំតាំងពីខ្ញុំបើកមក គឺខ្ញុំមានគោលការណ៍របស់ខ្ញុំអូខេចា៎បានន័យថាតម្លៃគុណភាពសេវាកម្មតម្លៃគុណភាពសេវាកម្មចា៎3ហ្នឹងគឺតាំងពីដាមកគឺគឺជាគោលការណ៍មួយធំមែនតែនអញ្ចឹងភៀបបណ្ណងបច្ចេករបស់ខ្ញុំខ្ញុំខ្ញុំអត់ហ៊ានថាខ្ញុំបណ្ណងបច្ចេកជាមួយគេអ្នកមុនមុនទេប៉ុន្តែអ្វីដែលជាចំណុចពិសេសរបស់ក្រុមហ៊ុនខ្ញុំបោះហាងខ្ញុំគឺចំណុចពិសេសរបស់ខ្ញុំគឺ3ហ្នឹងចា៎ហើយចំណុចពិសេសហ្នឹងឯងគឺជាទីផ្សារមួយដែលខ្ញុំបន្តទៅមុខបានល្អហូតចា៎ តែតើតូចជាមួយនឹងកលការនេះយើងដាក់កលការឲ្យបើយើងរើសដៃគូឬក៏យ៉ាងម៉េចតើតូចមកថាដៃគូខ្លះគាត់យល់យល់មួយកលការជាងបានអនុវត្តបានមិនចឹងนาะតើជួបដៃគូខ្លះដាក់កលការទៅរឿង reaction រឿង research ច្រើនណាស់ទេឬក៏គាត់ស្របជាមួយនឹងកលការរបស់ខ្ញុំអឺនិយាយរួមទៅគឺប្រហែលដីសាអីភិកច្រើនគាត់គាត់គាត់គិតថា ហេតុអីបានទៀមទាច្រើនអញ្ចឹងប៉ុន្តែបើសិនជាយើងអត់មានការទៀមទាយើងអត់មានអត់មានកូនដៅច្បាស់លាស់ក្នុងអាជីវកម្មមួយហ្នឹងយើងពិតជាពិបាកទៅមុខណាស់អូគេលក់ប៉ុណ្ណឹងយើងលក់ប៉ុណ្ណឹងដែរទៅហ្នឹងឯងបាទមានអីមកកើតប៉ុន្តែសួរថាយើងមានយើងមានបោកមកមើលអាជីវកម្មយើងតើអាជីវកម្មរបស់យើងហ្នឹងយូរឆ្នាំនៅតើយើងអាចប្រគល់ប្រជែងមួយគេបានអត់បើសិនជាយើងមកតម្លៃអីយើងធ្វើដូចគេហើយសេវាកម្មយើងដូចគេទាំងអស់តើរួចឯងអញ្ចឹងយើងត្រូវរីររអ வை ដែរថ្មីហើយផ្លែក ហើយអ្វីដែលពួកគាត់មិនតាន់ធ្វើចាអាហ្នឹងມັນជាចំណុចពិសេសរបស់ក្រុមហ៊ុនយើងដែលយើងរយៈពេល3ឆ្នាំនេះយើងបន្តទៅមុខបានចាស្ដាប់តើទោះបីជាមានកលការឲ្យក៏ដោយបើប៉ មិនចាក់ដល់ស្រីហើយ3ឆ្នាំប្រកាសជាជួបឬនឹងមិនខានចាបងចានិយាយរួមរយៈពេល3ឆ្នាំនេះគឺយើងឆ្លងកាត់ច្រើនច្រើនបាទអឺនឹងការប្រកួតប្រជែងគ្នាខ្លាំងមែនតើប៉ុន្តែគ្រាន់ថាការប្រកួតប្រជែងនេះជារឿងមួយប៉ុន្តែបើសិនជាយើងមានកោដដៃច្បាស់លាស់វាជាចំណុចមួយដែលធ្វើយើងឈរជើងបានយូរដែរចាបើសិនជាយើងអត់មានកោដដៃច្បាស់លាស់ហើយយើងរ៉េតាមខ ճ ល់ណាគេຫມົດយើងអញ្ចឹងគេមកយើងអញ្ចឹងយើងអត់មានកោដដៃច្បាស់លាស់យើងអត់មាន អឺអវ័យជាចំហច្បាស់លាស់គឺពិបាកក្នុងការបន្តដំណើរអាជីវកម្មទៅមុខខ្លាំងមែនតើបាទចាអឺគលេសឃើញចុងក្រោយនេះយើងអាជីវកម្ម franchise តើប៉ុន្តែអឺគេ score franchise ដោយសារតែគេមានអវ័យដែលជាគេអតសញ្ញាណបាទនិយាយពីតម្លៃដូចជាគេមិនសិទ្ធជាចៅដែរហ្នឹងកាហ្វេតម្លៃរបស់គេមែនប៉ុន្តែគេឲ្យតម្លៃលើអតសញ្ញាណបាទនិយាយថាគាត់ តូបឯងគេបចុះតម្លៃមិនគេលក់ខ្ពស់មិនក៏លៀតថោកមិនគាត់នៅតែជាគាត់ដដែលអញ្ចឹងអធិរាជគាត់គាត់ចាប់ដើមរឿងភៀបដែលថាវៃឆ្លាសដែរបើតែគាត់ទៅចាប់ដើមស្គាល់យើងយើងគឺជានណាបើដោយបងនិយាយអញ្ចឹងគឺលោកសេងនិយាយគឺយើងមិនរេរតាគាត់ធ្វើឲ្យអធិរាជចាប់ចំណុចអតៈសញ្ញាណយើងបានចាប់បតិជនមួយគឺបានយូរ long term អ right? ញ្ចឹងរបស់គាត់បាទពីពួកឲ្យតាមធម្មតាក្រមហ៊ុននីមួយនីមួយឬមួយកោះហាងនីមួយនីមួយតើតែយើងមានអតៈសញ្ញាណរបស់យើងពិតប្រកបតែបើសិនជាយើងអត់មាន យើងចេះតែវាយលុកទីផ្សារទៅតាមគេយើងអត់មានចិត្តសាយ trem ត្រូវយើងពិបាកប្រជុំមកក្នុងអាជីវកម្មហ្នឹងចាបាទចាបាទអញ្ចឹងបើន័យថាអាជីវកម្មសម័យថ្មីសហគ្រិនគឺគាត់ប្រើ branding ខ្លួនគាត់ចាបងចាគឺគាត់ជាគាត់តែម្ដងបើមានគាត់ឲ្យគេស្គាល់គាត់គឺគាត់គាត់មាន unique feature របស់គាត់បើ unique feature របស់គាត់អញ្ចឹងនៅពេលដែលពេលខ្លះគាត់ជឿជាក់លើគុណភាពរបស់គាត់ផ្កាកាលរសាតុកហើយនឹងកាយរបស់គាត់គាត់គិតថាល្អប៉ុន្តែ មានភ្ញៀវម្ដងគាត់ថាអីគេមកបាច់ដូចគ្នាដែរគេលូតតែប៉ុណ្ណេះតែគាត់មានភាពឆ្នៃប្រឌិតគាត់គាត់មានសិល្បៈក្នុងការលូតតែគាត់មើលធ្វើការវិជ្ជថារបស់គាត់គឺថ្លៃបន្តិចមែនប៉ុន្តែមានចំណុចផ្សេងល្អជាងកន្លែងផ្សេងមិនចេះលុយផ្សេងណាបានន័យថាកន្លែងនេះមួយមួយគាត់មានចំណុចពិសេសផ្សេងរីងខ្លួនចា៎អញ្ចឹងបោះក្រុមហ៊ុនរបស់យើងក៏យើងមានចំណុចពិសេសរបស់យើងចា៎បោះគាត់គឺគាត់មានចំណុចពិសេសរបស់គាត់អញ្ចឹងម្នាក់ៗគឺទៀមតាឲ្យគាត់មាន អវយវីជារបស់ខ្លួនឯងចាបើមិនជាយើងអត់មានអវយវីជារបស់ខ្លួនឯងយើងបិទជាពិបាកក្នុងការប្រជុំមុខជាមួយនឹងភៀវចាពួកនេះដែរបើមិនជាយើងគ្រាន់តែអឺធ្វើតាមគ្នាបានន័យថាយើងអត់ស្គាល់ពីអវយជាអវយឯងដល់ពេលដែលយើងអត់ស្គាល់ថាអោប្រការនឹងជាអីបាច់នឹងវាយ៉ាងម៉េចបានតម្លៃវាអញ្ចឹងអញ្ចឹងយើងពិបាកក្នុងការបញ្យល់ឲ្យភៀវដល់ពេលដែលយើងមិនមានអឺ យើងមិនមានភៀបច្បាស់លាស់ខ្លួនឯងគឺថាយើងអាចទៅបញ្យលប្រាប់ភ្ញៀវថាវាហេតុផលវាអញ្ចឹងអញ្ចេះបានតម្លៃវាអញ្ចឹងអញ្ចេះបានអត់អត់អាចបញ្យលបានទេទៀមទាឲ្យអាជីវកម្មមួយគឺយើងក្នុងនាមយើងជាមេដឹកនាំយើងត្រូវតែយល់ដឹងទាំងអស់នៅក្នុងអាជីវកម្មហ្នឹងទោះបីជាយើងមិនមែនជាអ្នកធ្វើប៉ុន្តែយើងត្រូវយល់ដឹងត្រូវតែជាបុគ្គលិកចា៎អ្នកខ្លះដូចគាត់អត់យល់ពីរបៀបបាច់ផ្កាយគាត់មិនស្គាល់ខ្ញុំទៅកម្មវិធីអឺ ជ uh, uh, tì ុំមិត្តមហាវិទ្យាល័យគាត់ដឹងត្រូវធ្វើម៉េចវិញមិនចឹងហ្នឹងអញ្ចឹងបើសិនជាអ្នកលុយទៅទៅនេះបាច់ផ្កានេះបងយកទៅតែក្នុងនាមជាលោកស្រីវិញតើបាត់វិស័យជាងគាត់ថាធ្វើបែបហ្នឹងឬក៏មានអ្វីលើកពីហ្នឹងអរេបងតាមពិតក្នុងបាច់ផ្កានេះមួយនេះមួយចាកត់ផ្កានេះមួយនេះមួយក្នុងប្រភេទការនេះមួយនេះមួយសុទ្ធតែមានអត្តន័យនៅក្នុងហ្នឹងចាអញ្ចឹងទៀមទីឲ្យយើងយល់ដឹងច្រើនបងប្អូនខ្លះគាត់បើកអាជីវកម្មខាងហ្នឹងប៉ុន្តែគាត់អាចដែរយល់ដឹងពីបញ្ហាហ អញ្ចឹងដូចបងនិយាយមែនអញ្ចឹងអូខេខ្ញុំទៅកម្មវិធីឡើងផ្ទះគេខ្ញុំសូមមួយមកអញ្ចឹងមួយហ្នឹងអីគេមួយអាយយកអីក៏បានដែរស្រ័យចិត្តបងឯងអាហ្នឹងជាបញ្ហាមួយដែលយើងខ្វះការយល់ដឹងយើងអត់មានអាចជាអ្នកលុបអាប់ទូទៅណាចាទូទៅចាបងអញ្ចឹងបងយើងនិយាយថាយើងខ្ញុំសម្រាប់ខ្ញុំបបផ្សោរបស់ខ្ញុំគឺខ្ញុំទៀមទីទាំងបុគ្គលិកទាំងទាំងដៃគូគឺត្រូវយល់ដឹងអំពីផ្កាច្បាស់ពីព្រោះផ្កានេះគឺអត្តន័យធំធេងណាបាទ ប tì so um, oh, ានន័យថាเตรียมទិយឲ្យយើងត្រូវយល់ដឹងច្រើនបើយើងអត់យល់ដឹងសួរថាចង់បានអីអូជូនម៉ាក់មែនស្អីក៏បានដែរបងបាក់តែដឹងត្រូវហ្នឹងអាហ្នឹងជាចំណុចមួយដែលជាចំណុចខ្វះខាតរបស់ហាងផ្កាបាទបើយើងเตรียมទិយត្រូវយល់ដឹងឲ្យច្បាស់អត្តន័យនៃផ្កាឲ្យច្បាស់បាទពូផ្កាគឺធំទូលាយមែនតើអត្តន័យចា៎ បើសិនជាទៅចង់ហាងផ្កាដែលអូស៊ីគឺគាត់មិនមិនយល់អត្តន័យគាត់សំគូព꽌ជួនជាមួយអ្នកទិញគាត់អត់យល់ដែរបញ្ហាទៅខាងនេះហ្នឹងចាបងបើសិនជាមានអ្នកមួយយល់មួយអត់យល់អាចនឹងជួយគ្នាបានចឹងគាត់អត់យល់ទាំងពីរបាទតែថាយើងបានលុះនៅអឺអីវ៉ាន់មួយដែលมันមានអត្តន័យទួតតែសោះចាចាបងចាគឺគឺបានថាมันมันត្រូវស្តង់ដាជាមួយកម្មវិធីគេនៅពេលដែលយើងកាន់ចូលទៅណាភញគាត់កាន់ទៅកម្មវិធីហ្នឹងដល់ពេលគាត់សន្លងចាំមិនបានខ្ញុំខុសគេអញ្ចឹងចាមិនបានខ្ញុំខុសគេអ ដល់ពេលដែលទៅសួរហាងហាងគាត់ថាអត់អីទេគេមិនប្រកាន់ទេពណ៌ហ្នឹងត្រូវតែទាំងអស់ប៉ុន្តែនៅពេលដែលអ្នកដែលគេយល់ដឹងណាអញ្ចឹងដល់ពេលដែលគាត់ជាយាមស្វែងយល់ពីហាងផ្សេងទៅដល់មានការបញ្យល់អីច្បាស់លាស់បានគាត់គាត់ថាអូហាងនេះគាត់ធ្លាប់ធ្វើសេវាកម្មខាងគេហ្នឹងគេអត់មានជំនាញអត់មានបទពិសោធន៍ប៉ាត់ប្រកបទេអញ្ចឹងបានខ្ញុំនិយាយថាក្នុងក្រុមហ៊ុននីមួយៗเตรียมទីឲ្យយើងត្រូវយល់ដឹង គ្រប់បញ្ហាទាំងក្នុងនឹងមិនអាចដោះស្រាយបញ្ហាបានចា៎បាទហើយតេតួងជាមួយនឹងការរៀបចំបាច់ផ្កាទៅគឺទៅតាមប្រភេទការិទ្ធិប្រភេទពណ៌នេះទៀតសោតចង់ដឹងពីលោកស្រីវិញតើជាទូទៅបច្ចុប្បន្ននេះប្រភេទផ្កាអីដែលត្រូវជាមួយនឹងគណៈកម្មាធិការអចរនជាងគេដែលគេពេញទៅណាលោកស្រីបាទតាមធម្មតា បើសិនជាពណ៌វាទៅតាមកម្មវិធីចាតាមតាមកម្មវិធីនីមួយៗគឺយើងប្រើពណ៌ក៏គាត់គ្នាបន្តែទូទៅស្រុកខ្មែរយើងគឺនិយមជាងគេស្គាល់ជាងគេគឺក្រឡាបចាចឹងឲ្យតម្លៃទៅលើក្រឡាបច្រើនជាងគេចាហើយបើសិនជាផ្កាមិចសើជាមួយនឹងក្រឡាបហ្នឹងគឺមានច្រើនម្ល៉េះយើងរៀបរបអត់អោះច្រើនណាស់រាប់រយមុខអត់បងចាបន្តែគាត់ថាអឺ ផ្កាដែលយើងត្រូវ mixer ជាមួយវាមានច្រើនប៉ុន្តែយើងក៏ត្រូវហៀបចំឲ្យស៊ីចង្វាក់ជាមួយនឹងផ្កាមែនមកយើងផ្កាមេរបស់យើងហ្នឹងហើយផ្កាក្រឡាបហ្នឹងទូទៅគឺគេឲ្យដំណ ্লাই ជាផ្កាមេចា៎ប៉ុន្តែមានប្រភេទផ្កាច្រើនទៀតដែលថ្លៃយើងហ្នឹងមានតួយលេខមានអីយ៉ាងណែទៅចា៎ប៉ុន្តែគាត់ថាសុកខ្មែរយើងគឺយើងស្គាល់ជាងគេគឺក្រឡាបចា៎ចា៎បងស្អាតចិញ្ចឹមក្រោយតើលោកស្រីមានពាក្យបិយប័យបដិបត្តិផ្សាយតើការប្រិមត្តទៅជុនដែលកំពុងតើទស្សនាកម្មវិធីចែកគ្នាមើល CNC របស់យើងទេ អ្នកខ្ញុំអត់មានអីច្រើនទេនាងខ្ញុំនៅតែអឺចង់អអ្វីដែលជាបបិសារបស់នាងខ្ញុំអញ្ចឹងនាងខ្ញុំបានបញ្ចេញពីអឺនាងខ្ញុំមានមតិយោបល់ដើម្បីចែកជូនដល់ទស្សនិកជនតែអ្វីដែលនាងខ្ញុំចែកជូននេះគឺសក្តិជាបបិសារបស់នាងខ្ញុំហ្នឹងអញ្ចឹងបើសិនជាខុសត្រូវអីអានឹងអាស្រ័យទៅលើបញ្ហាដែលជាក់ស្ដែងកើតទៅលើទស្សនិកជនដែរចាព្រោះសម្រាប់ខ្ញុំបបិសាខ្ញុំគឺខ្ញុំអញ្ចឹងអញ្ចឹងអអ្វីដែលជាបបិសារបស់ខ្ញុំហើយ ទូរស័ព្ទនិកយុនឆ្លងកាត់ក៏គួរតែយកតែអនុវត្តឲ្យល្អម្ល៉េះអាហ្នឹងក៏អាស្រ័យទៅលើការអនុវត្តរបស់ទូរស័ព្ទនិកយុនដែរចាបាទបាទបាទហើយពីកម្មវិធីជ័យគ្នាមើល CC របស់ប៉ុស្តិ៍លេខ5ក៏មានជាផលិតផលក្រឹមសំអងព្រីមនៅបូជជូនដល់លោកស្រីដែរមានជាប្រភេទណាណូ CC CV Cleansing Gel និងប្រភេទជាសានផ្លោកការពារកម្ដៅថ្ងៃផងដែរបាទចាសូមថ្លែងអំណរអគុណដល់ក្រុមហ៊ុន Print ជូនពរឲ្យគាត់មានអតិជនកាន់តែច្រើនចាអរគុណបាទបាទ ព្រឹម្ដាតំណាងជនជាទីគោរពបាទពេលវេលាក៏បានដល់ពេលហើយសម្រាប់តែឲ្យសម្រាប់ថ្ងៃនេះយើងសូមអរគុណនៅអាភិបាលភាពសម្រាប់លោកអ្នកតាមបានទូស្នាតាំងពីដើមរហូតមកដល់ទីបញ្ចប់ហើយបើសិនជាពាក្យពេចន៍ឬកាយវិការណាមួយលឺលោះខ្វះខាតត្រង់ចំណុចណាមួយក្នុងកម្មវិធីសូមមេត្តាខន្តីពេលទៅផងគូបំនាំរបស់យើងបានន័យថាយើងយកប័ណ្ណពិសោតផ្ដัวរបស់វាគំនិតគិតយុជួនកាសអាចនឹងត្រូវជាមួយនឹងគាត់អាចនឹងខុសជាមួយអធិជនប៉ុន្តែយើងយកកំណត់ជារួមមួយដើម្បីយកមកអនុវត្តដើម្បីនឹងបានផលប្រយោ ហើយពីកម្មវិធីចែកគ្នាមើលនៅសប្តាហ៍ក្រោយបាទកម្មវិធីចែកគ្នាមើលរបស់យើងនៅសប្តាហ៍ក្រោយនឹងមានវាគ្មិនកិត្តិយសមួយរូបទៀតហើយយើងនឹងជ្រើសយកប្រធានបណ្ឌិតដល់គូអចារ្យរំមួយទៀតដើម្បីនឹងមកជជែកដើម្បីរោគចម្លេចរួមទាំងអស់គ្នានៅពេលនេះខ្ញុំបែរដល់រួមជាមួយនឹងវាគ្មិនកិត្តិយសក្នុងក្រុមការងារចែកគ្នាមើល CNC 15សូមអរគុណនិងសូមមកគ្រប់លា